បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមកចែករំលែកមួយអំពីរបៀបធ្វើឲ្យ page ថ្មីមានអ្នកចូលមើលច្រើនហើយនឹងស្គាល់ច្រើនតែយើងចូលរបៀបបែបណាឥឡូវយើងទៅទស្សនាទាំងអស់គ្នារបៀបធ្វើឲ្យ page មានអ្នកស្គាល់ច្រើនជាដំបូងបងប្អូនចូលកន្លែងទៅរក page ឥឡូវខ្ញុំជ្រើសយក page ខ្ញុំមួយនេះ page នេះឥឡូវខ្ញុំ check in ចូល page ហ្នឹងតែម្ដងវានឹងចេញទៅរងបែបនេះហើយបងប្អូនមើលទៅចុចត្រេខាងស្ដាំដៃខាងលើកន្លែងត្រេ3ចុចកន្លែងហ្នឹងមកចុចចំកន្លែងហ្នឹងទៅបន្តទៀតវាចេញទៅរងបែបនេះហើយបងប្អូនចូលឲ្យចំឈ្មោះ page យើងហ្នឹងចប់ចុចឲ្យចំ page យើងតែម្ដងមកចុចប៉ាប់កន្លែងហ្នឹងមកវាចេញទៅរងបែបនេះហើយបងប្អូនកលេចមើលខាងស្ដាំដៃកន្លែងត្រេ3ស្ដាំដៃនេះខាងត្រេ3ហ្នឹងបងត្រេ3តូចហ្នឹងចុចត្រង់ហ្នឹងទៅវានឹងចេញទៅរងបែបនេះហើយបងប្អូនកលេចមើលខាងក្រោមរកពាក្យថា invite ខាងក្រោមវាហ្នឹងខាងក្រោមគេមកអស់បងប្អូនចុចកន្លែងហ្នឹងមកវាចេញត្រង់បែបនេះហើយបងប្អូនរើសពាក្យថា invite friend ខាងលើគេបងប្អូននៅខាងស្ដាំដៃហ្នឹងចុច invite មកកន្លែងហ្នឹងចុចម្ដងទៅពីរដងទៅហើយ refresh វាម្ដងទៅព្រោះវាអត់ទៅព្រោះយើងព្យាយាមចុចម្ដងទៅពីរដងទៅ refresh មួយមកបន្ទាប់មកទៀតវានឹងឲ្យយើងនាំយើងទៅ invite friend ហើយ invite friend ពី admin ណាដើម្បី admin កាន់ page ហ្នឹងណាដើម្បីឲ្យមានអ្នកស្គាល់ច្រើនណាឥឡូវនេះបងប្អូនរើសមក all 1000នាក់ចុចមកទាំងអស់ហ្មង tick មកទាំងអស់ហ្មងតែម្ដងមកហើយបងប្អូនចុចពីខាងក្រោមមកហើយចុចទៀតមកបាទបងប្អូនរួចរាល់បងប្អូនឥឡូវវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើន។